សូមគោរពបងប្អូនសាជាថ្មីម្ដងទៀតនៅក្នុងឱកាសចាប់អារម្មណ៍លើកទី2នេះខ្ញុំចង់និយាយអំពីព្រះធម៌ជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធបន្តិចបងប្អូនសង្កេតមើលមេរៀនរបស់ព្រះសម្មាសម្ពុទ្ធគម្ពីរព្រះត្រៃបិដក110ក្បាលនេះគឺជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងប៉ុន្តែបងប្អូនត្រូវគិតត្រេះរិះពិចារណាពីព្រោះយើងមានក្បាលមានកន្លែងខ្លះនៅក្នុងគម្ពីរហ្នឹងវាមានលក្ខណៈច្រាសគ្នាឧទាហរណ៍ថាដំបូងដៃថា2បូក7 4ដល់លើកក្រោយថា2បូក7 0ឧទាហរណ៍ថាអញ្ចឹងនៅក្នុងគម្ពីរតែមួយវាធ្វើឲ្យយើងកើតចម្ងល់ថាតើជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធទាំងអស់មែនទេឬក៏វាមានអ្នកណាបញ្ចេញបញ្ចូលឧទាហរណ៍នៅក្នុងគម្ពីរនឹងចែងថាបុណ្យនិងបាបផ្គងឡើងដោយចេតនាមិនមែនទៅលើវត្ថុខាងក្រៅទេបុណ្យក៏ដោយបាបក៏ដោយសិលក៏ដោយបុណ្យបាបសិលឲ្យតែមានចេតនាគេហៅថាកម្មកម្មទាំងអស់មានចេតនានៅខាងដើមចេតនាល្អបុណ្យចេតនាអាក្រក់បាបកម្លាំងបុណ្យកម្លាំងបាបទៀតសោតមិនអាស្រ័យទៅលើវត្ថុដែលយើងឲ្យខាងក្រៅទេវាអាស្រ័យទៅលើកម្លាំងនៃចេតនាខាងក្នុងជួនកាលមិនទាន់ទាំងបានឲ្យស្អីទាល់តែសោះប៉ុន្តែចេតនាមានហើយបុព្វចេតនាក៏ចាត់ទុកជាបុណ្យដែរមិនទាន់បានឲ្យទេពីព្រោះគ្មានរបស់ដែលត្រូវឲ្យតែចិត្តចង់ឲ្យបុព្វចេតនាគឺបុណ្យយើងគិតត្រេះរិះពិចារណាទៅវាសមហេតុសមផលពីព្រោះអ្វីៗដែលសន្សំជាឧបនិស្ស័យទៅចាប់ជាតិទៀតគឺសន្សំនៅក្នុងចិត្តនៅក្នុងសន្តានយើងឃើញថាមនុស្សដែលធ្វើអ្វីមួយដោយចេតនារបៀបមិនញឹកញឹកយើងឃើញនិស្ស័យរបស់បុគ្គលនឹងវាអញ្ចឹងអញ្ចឹងមានន័យថាវាសន្សំអីនៅក្នុងនឹងមែនហើយមួយទៅក្នុងកម្ពីដូចគ្នាគេចែងទៅវិញថាធ្វើបុណ្យជាមួយនឹងអ្នកមានសិលម្ដងធ្វើបុណ្យជាមួយយើងសាមញ្ញនេះ1000ដងបានបុណ្យស្មើនឹងធ្វើបុណ្យជាមួយអ្នកមានសិលតែម្ដងទេហើយគេលើកឧទាហរណ៍ថាបើដប់ប្រសង់ម្ដងស្មើនឹងដប់កុហកហ្នឹង1000ដងដល់ពេលអញ្ចឹងមនុស្សដែលជឿគាត់ទម្លាក់លែងដប់ហ៎មនុស្សសាមញ្ញលែងដប់គ្រាន់បានបុណ្យពេកដប់ដល់តែ1000ដងឯណោះបានស្មើដប់អ្នកមានសិលម្ដងដល់ពេលអញ្ចឹងយើងមើលឃើញថាក្នុងកម្ពីដូចបច្រាគ្នាហ៎មួយថារឿងចេតនាទេដល់ពេលមួយទៀតទៅថាអ្នកខាងក្រៅនោះជាអ្នកឲ្យបុណ្យទៅវិញត្រង់ហ្នឹងធ្វើឲ្យយើងកើតការសង្ស័យតែទៅតាមផ្លូវហ្នឹងគឺផ្លូវត្រូវហ៎បើព្រះសម្មាសម្ពុទ្ធលោកគង់នៅលោកថាចៅឯងឆ្លាតត្រូវយ៉ាងត្រូវចៅចឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាកុំជឿព្រោះកម្ពីណាពាក្យថាកុំជឿព្រោះកម្ពីហ្នឹងក៏គិតដែរមិនណាទេពាក្យហ្នឹងពាក្យព្រះសម្មាសម្ពុទ្ធទេកុំជឿព្រោះកម្ពីអត់គិតទេគិតទៀតមែនអត់មែនពីព្រោះអីជឿចំកន្លែងត្រូវក៏មិនបានប្រយោជន៍ដែរបងប្អូនមិនទេបងប្អូនណាមេរៀនបព្វពុទ្ធជាមេរៀនយល់បងប្អូនមើលព្រះអង្គអសុជិលោកមុនបណ្ឌបាតទៅណាទៅជួបព្រះសិរីបុត្រព្រះសិរីបុត្រលោកមិនដែលឃើញពីណាធ្លាក់ស្បង់សពអញ្ចឹងមកពីសាសនាណាអញ្ចេះបើពុទ្ធលោកទឹមតែត្រាស់ដឹងមកនោះដល់ពេលឃើញដំណើរសកុតសគុំឃើញស្បង់សពដូចចម្លែកសួរថាមកពីសំណាក់របស់អ្នកណាគេនឹងអ្នកណាគឺជាប្រធានជាគ្រូរបស់អ្នកឯងហើយគ្រូនឹងបង្រៀនធម៌អីព្រះអសុជិបងប្អូនលោកកាន់អាពាក្យនឹងយកទៅតែលោកអត់យល់ទេអត់ដឹងទេដឹងតែពាក្យនឹងមានន័យថាម៉េចលោកអេះអញលោកថាមិនដឹងជាបង្រៀនធម៌អីទេដល់ពេលព្រះសិរីបុត្រលោកសួរថាឥឡូវគិតអញ្ចេះចុះមានចាំអីអត់ឲ្យតែចាំនិយាយមកទុកឲ្យខ្ញុំកណាអ្នកគិតអ្នកត្រេះរិះអ្នកពិចារណាខាងអាត្មាដូចអត់ចង់និយាយព្រោះអាត្មាអត់ដឹងអីផងថានិយាយមកព្រះសិរីបុត្រថានិយាយមកនិយាយមកនិយាយមកទុកខ្ញុំអ្នកគិតថាតើគ្រូរបស់អ្នកនឹងនិយាយអីអ្នកគ្រាន់តែនិយាយមកព្រះអសុជិចាំពាក្យហ្នឹងបងប្អូនប៉ុន្តែអត់យល់ន័យអំពីពាក្យហ្នឹងទេព្រះសិរីបុត្របខំពេកព្រះអសុជិលោកពោឡើងយេធម្មាហេតុបពវាទេសង្ហេតុងតថាគតោអ្នកកាន់ទៅនេះអត់ដឹងអីផងនេះព្រះសិរីបុត្រញ័រសាច់ផងចំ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 ធម៌ទាំងឡាយកើតមកពីហេតុតថាគតបង្រៀនឲ្យស្គាល់ហេតុនៃធម៌នោះនិងឧបាយដើម្បីជីករំលើងហេតុនៃធម៌នោះយីពាក្យអ្នកប្រាជ្ញវៃយីពាក្យនេះមានហេតុមានផលកេះគ្នាទៅហ្មងកែនកោគ្នាទៅហ្មងហៅប្រមុខលៀនហៅអីទៅហ្មងអ្នកប្រាជ្ញហើយទៅស្ដាប់អ្នកកាន់យកទៅដឹងអីសោះកម្ពីអញ្ចឹងបងប្អូនកម្ពីមើលឲ្យយល់បងប្អូនបានដឹងថាព្រះសម្មាសម្ពុទ្ធនិយាយអីចុះបើមនុស្សសប្ងៃមកទើធំជឿហ្នឹងហ្មងទើធំជឿហ្នឹងហ្មងមនុស្សមនកោបងប្អូន3 4ដណ្ដប់លានអ្នកជាសាច់ជាញាតិជាឈាមរបស់យើងកំពុងតែដើរក្នុងផ្លូវខុសហ្នឹងយើងអ្នកយល់បងប្អូនមិនមែនកូនហែងទេបានហែងដេកកើតមិនម៉ែឯងទេបានហែងដេកកើត ឧទាហរណ៍ថាកូនយើងគេវាយនៅមុខផ្ទះហើយដល់យើងប្រាប់គេថាណ៎កូនឯងគេវាយឡើងប៉ល់មុខនៅមុខផ្ទះអើយអញរវល់រកស៊ីអញរវល់ដាំបាយមានពេលណាទៅមើលកូនធ្វើអញ្ចឹងកើតដែរលើកលែងតែបងប្អូនហ្នឹងមិនមានអារម្មណ៍ថាគ្រួសារយើងគឺមហាគ្រួសារខ្មែរបានបងប្អូនអាណាងាប់ឯណាងាប់ទៅឲ្យតែយើងហៅទៅគិតគូរពីរឿងប្រទេសជាតិគាត់ថាម៉េចទេរវល់រកស៊ីចង់ងាប់រកតបាយជាក់ឆ្នាំងមិនបានបងទៅរវល់រឿងអាណាមកពីគាត់មិនចាត់ទុកប្រជាពលរដ្ឋក្នុងប្រទេសហ្នឹងជាគ្រួសាររបស់គាត់ទេអារម្មណ៍របស់គាត់អត់មានចាត់ទុកពួកយើងទាំងអស់គ្នាជាក្រុមគ្រួសារតែមួយទេវាមានរឿងអីរវល់ធំលើសរឿងកូនត្រូវបានគេវាយគេតបឯនោះឡើងបែកមុខបែកមាត់ឡើយរវល់រកស៊ីមិនកើតដូចគ្នាមួយយើងបងប្អូនប្រជាពលរដ្ឋ2 3 10លាននាក់គ្រាន់តែរឿងសាសនាមួយយល់ខុសច្រើនណាស់បងប្អូនមេរៀនជាមេរៀនដែលព្រះសម្មាសម្ពុទ្ធលោកចង់ទុកឲ្យយើងយល់បងប្អូនស្រាប់ឥឡូវគេមកទើត្រឹមជឿទៅហើយអញ្ចឹងបានកម្ពីហ្នឹងបងប្អូនពេលដែលខ្ញុំមើលខ្ញុំទាត់ចោលអានេះខ្ញុំដឹងថាមិនពាក្យពុទ្ធទេអានោះមិនពាក្យពុទ្ធទេខ្ញុំទាត់ចោលបើព្រះសម្មាសម្ពុទ្ធលោកគង់នៅត្រូវចៅត្រូវអញ្ចឹងកុំជឿព្រោះកម្ពីព្រះសម្មាសម្ពុទ្ធអត់បានទៅសេផងអត់ផងរឿងខ្លះបើព្រះសម្មាសម្ពុទ្ធលោកគង់នៅលោកថាកុំទៅសេនាំច្រឡំហ្នឹងកុំទៅសេកាលពីព្រះសម្មាសម្ពុទ្ធលោកសំដែងហ្នឹងដល់ពេលលោកបរិនិព្វានទៅមានទៅសេណាបងប្អូន3ខែក្រោយមកគេសង្កេយនាណាបងប្អូនសូម្បីតែព្រះអានន្ទលោកចូលរួមសង្កេយនាហ្នឹងក៏អត់បានទៅសេដែរអត់ទៅសេទេណាសូត្រផ្ទៀងផ្ទាត់តែធម៌ណាដែលជាធម៌ត្រាស់ដឹងបន្តិចបន្តួចអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណាវិញ្ញាណបច្ចយានាមរូបាំងវិញ្ញាណនាំឲ្យកើតអីអីអីបន្តបន្តអញ្ចឹងណានាមរូបនាំឲ្យកើតអីបន្តបន្តបន្តហើយសូត្រ4ព្រះអង្គកាលណា4ព្រះអង្គនឹងព្រមជាមួយគ្នាហើយមានន័យថាអត់មានច្រឡំទេបើសូត្រម្នាក់ឯងអាចច្រឡំសូត្រ4នាក់តែប៉ុណ្ណឹងបងប្អូនធម៌ហើយសូត្រឯណាបាន110ក្បាល110ក្បាលសេក្រោយតាតសេហើយតាំងញ៉ៃញ៉ៃដែលយកមកដល់ជឿយកមកដល់ជឿធ្ងន់ក្បាលទៅទេអត់បានប្រយោជន៍អីខុសបំណងរបស់ព្រះសម្មាសម្ពុទ្ធតថាគតហៅកូនមកមិនមែនហៅមកជឿទេមកស្ដាប់មកគិតមកត្រេះរិះមកពិចារណាបើឃើញថាត្រឹមត្រូវចាំទទួលយកធម៌អត់ទុកឲ្យសវៈសវណ្ណទេមានរឿងសង្ស័យសួរណាកូនសួរសួរសួរបងប្អូនមើលលំអានដែលព្រះសម្មាសម្ពុទ្ធផ្ទេរចំណេះដឹងពីព្រះអង្គទៅកាន់អ្នកស្ដាប់មើលឲ្យកើតសទ្ធាជ្រះថ្លាសទ្ធាដូចពលឺបងប្អូនសទ្ធាពលឺតែពលឺចូលមកដល់ភាពងឹតវឹងអត់នៅជាមួយគ្នាបានទេតែជឿងឹតឆឹងបងប្អូនជឿងឹតឆឹងមកពីវាមិនដឹងនោះបានជឿណាអាចជឿហើយមិនជឿសត្វមិនដឹងទាំងអស់គ្នាណាក្នុងកន្ទប់បិទចិត្តណាគេថាក្នុងកន្ទប់នឹងមានយៈហើយជឿអត់អញជឿទេហ่าហេអញជឿអញឃើញគេជឿច្រើនអាចជឿហើយមិនជឿនៅក្រៅទាំងពីរណាអញ្ចឹងបានគេចេះសួរខ្ញុំថាហើយជឿថាមានពុទ្ធទេហើយជឿថាអញ្ចេះអញ្ចោះហ៎ខ្ញុំថាខ្ញុំអត់មាននិយាយថាអត់ជឿទេជឿហើយនឹងមិនជឿនៅក្នុងមិនដឹងដូចគ្នាណាថាខ្ញុំមានសទ្ធាជ្រះថ្លាក្នុងរឿងហ្នឹងថាពិតជាគ្មានព្រះបង្កើតផែនដីទេមិនមែនរឿងជឿឬមិនជឿទេរឿងសិក្សាដល់ហើយរហូតដល់កើតសទ្ធាដល់ពេលឥឡូវនេះសទ្ធាគេប្រែមកថាជំនឿហើយគេយកសម្ដេចសង្ឃជួនណាតមកសង្កត់ក្បាលយើងឲ្យយើងព្រមទទួលយកគេថាណាពាក្យថាសទ្ធាប្រែថាជឿហ្នឹងគឺសម្ដេចព្រះសង្ឃខ្ញុំថាទោះបីសម្ដេចព្រះសង្ឃពេលនោះលោកគង់បញ្ជននៅក៏ខ្ញុំទៅសួរដែរលោកមានការភ័ន្តច្រឡំត្រង់ចំណុចហ្នឹងដំរីជើង4គង់តែមានផ្្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់តែមានភ្លេចវាមានកន្លែងខ្លាញ់ចង់ដែរណាបងប្អូនទោះបីខ្ញុំក៏អញ្ចឹងអញ្ចឹងបានត្រូវសួរម្យ៉ាងទៀតអារឿងអត់សួរហ្នឹងហើយជឿវាអត់បានទៅជាប្រយោជន៍ដល់អ្នកស្ដាប់ទេពីព្រោះព្រះពុទ្ធលោកទេសនាលោកត្រូវការផ្ទេរចំណេះដឹងពីលោកទៅឲ្យអ្នកស្ដាប់អញ្ចឹងបានលោកសម្ដែងថាតថាគតមិនហៅកូនមកជឿទេមកស្ដាប់មកគិតមកត្រេះរិះមកពិចារណារហូតដល់កូនពិចារណាឃើញកើតសទ្ធារឿងធម៌រឿងអាមិនត្រូវទុកឲ្យសវៈសវណ្ណឡើយបើមិនយល់ត្រូវសួរបងប្អូនទៅមើលទៅដើម្បីបោកយើងបានកុំឲ្យយើងឆ្លោះគ្នាគេកំពុងតែផ្ទៀងកាពីផ្ទៀងកាពីនឹងហើយកពីថៃហើយកពីផ្សេងផ្សេងដូចគ្នាអត់ស្រួលយើងបោកគេបានប្រយ័ត្នខុសគ្នាគេចាប់កំហុសយើងនៅតែខុសថៃអត់មានភ្ជុំផងថៃអត់ផងកម្ពីបើខាងអឺរ៉ុបផងបងប្អូនចាត់ទុកជាកម្ពីរបស់ពុទ្ធដែរមេរៀនខ្លីកប៉ុកឡុកកម្ពីគេខ្លីកប៉ុកឡុកកម្ពីរបស់ពុទ្ធដែរបងប្អូនអត់បានសរសេរទេបងប្អូនអត់បានសរសេរទេទោះបីកុំត្រឹមតែមិនបានសរសេរទោះបីសរសេរក៏ពុទ្ធលោកអត់ឲ្យជឿដែរដូចព្រះអសុជិមិញអញ្ចឹងបងប្អូនណាយួរកំណត់យួរពាក្យនឹងទៅហើយអាខ្លួនឯងអ្នកចាំអត់បានការអីទៅជាអ្នកស្ដាប់ឯនោះវិញបានការតើពុទ្ធលោកសំដែងថាម៉េចពុទ្ធលោកសំដែងថាកូនអើយកូនមានមាស1គីឡូកប់ក្រោមកម្មចដើខ្ញុំអត់ដឹងឯងនិយាយតែប៉ុណ្ណឹងដល់ពេលអ្នកស្ដាប់ចុំមាស1គីឡូកប់ក្រោមកម្មដើយល់អញ្ចឹង អវិជ្ជាបច្ចយាសង្ខារាកូនអវិជ្ជានាំឲ្យកើតសង្ខារសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណនាំឲ្យកើតនាមរូបកូនយកពាក្យនឹងទៅបញ្យលធម៌សោតមានតែប្រមាណនឹងទេបងប្អូនអត់មានស្អីច្រើនទេបងប្អូនមេរៀនរបស់ពុទ្ធរៀនឲ្យមនុស្សកើតទៅជាមនុស្សខ្ញុំថារៀនច្រើន3ថ្ងៃចប់ហើយបងប្អូននេះទេហើយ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 មួយថ្ងៃទល់ល្ងាចមួយយប់ទល់ភ្លឺមួយឆ្នាំទល់មួយឆ្នាំហើយមិនមែនធម៌មកកថឹកតែមួយទេធម៌មកសថឹកដឹងប្រមាណអង្គទេបងប្អូនហើយទេយកទេឡើងមានឯញោមព្រះអង្គឯនោះទៅផ្ទះញោមព្រះអង្គនោះឡើងប៉ុណ្ណាណីដល់យូរយូរថាអាត្មាមានយកទៅធ្វើអីមានយកទៅផឹកស៊ីស្រីញីណាយកទៅឲ្យញោមអាត្មាតើបងប្អូនពិចារណាមកពុទ្ធណាលោកមានសិលធម៌ខ្លាំងណាស់ក្នុងការគិតឆាន់បាយគេមួយពេលបងប្អូនឆាន់បាយមួយពេលមួយពេលអត់មានពីរពេលខ្ញុំថាពីរពេលច្រើនផងព្រឹកអត់ផងមួយពេលតើត្រូវធ្វើអ្វីដូរមកវិញពីព្រោះស្រូវអង្គអាហារដែលគេខំហ្នឹងគឺគេចំណាយកម្លាំងដូច្នេះឆាន់របស់គេមួយពេលទី1កុំរើសឲ្យសោះណាកុំរើសកុំរើសបិណ្ឌបាតគេឲ្យដលងយកដលងគេឲ្យអីយកហ្នឹងហើយមើលបាតល្មមតែមួយឆ្អែតបិទក្រឹបអត់មានទុកដល់ស្អែកទេណានៅក្រោមដើមឈើនៅក្រោមដើមឈើហើយស្បង់តពោកុំទាគេទិញឲ្យល្អរបស់គេគ្របខ្មោចទៅបាំងស្គូលសុំគេនឹងមកអត់មានទៅជាតំងន់គេទេណារួចហើយប៉ុណ្ណឹងអត់ឲ្យរួចខ្លួនទៀតព្រោះឆាន់របស់គេបង្រៀនគេផងបង្រៀនគេផងហើយបង្រៀនណាឲ្យគេកើតសទ្ធាកុំបំភ័យគេណាឲ្យគេកើតសទ្ធាបញ្យលហើយដំណើរការឆ្ពោះទៅមុខគោលដៅតើនាំទៅណាធ្វើឲ្យមនុស្សធុញនឹងជីវិតរួចហើយប្រាថ្នារួចផុតណាកូនប្រាថ្នារួចផុតអត់មានទៀមទាកើតជាតិមុខជាតិក្រោយអីទេធ្វើឲ្យធុញនឹងជីវិតអរិយសច្ចៈទី1ជាធម៌ដែលត្រូវកំណត់ដឹងទុក្ខសច្ចៈរួចហើយធ្វើដំណើរចាក់ចេញអំពីជីវិតអត់មានចាក់ចេញពីមនុស្សទេជីវិតទេវតាដោយបអិនប្រព្រំដោយគឺសិតតែជាជីវិតធ្វើដំណើរចាក់ចេញមេរៀនខ្លីណាស់បងប្អូនហេតុអីបានចាក់ចេញបច្ចាណារៀនសូត្រយូរយូរទៅដឹងថាជីវិតនឹងអត់មានអីក្រៅអំពីដីទឹកភ្លើងខ្យល់គុំចូលគ្នាអញ្ចឹងរួចហើយមកអង្គុយចាំបែកធ្លាយតែប៉ុណ្ណឹងជីវិតសត្វក៏អញ្ចឹងជីវិតមនុស្សក៏អញ្ចឹងជីវិតទេវតាក៏អញ្ចឹងក្នុងត្រៃភពសិតតែអញ្ចឹងទាំងអស់គឺផ្គុំគ្នាពីដីទឹកភ្លើងខ្យល់ដែលជារបស់មិនដឹងកើតចេញជាដឹងរងចាំតែការបែកធ្លាយតែប៉ុណ្ណឹងដល់ពេលមើលយូរយូរក៏វីក្បាលមកបងប្អូនសិក្សាយូរយូរធុញនឹងជីវិតណាស់បងប្អូនផ្លូវត្រូវពលអរិយសច្ចៈទី1តែពលថាជីវិតជាទុក្ខត្រូវដើរចេញត្រូវដើរចេញផ្លូវបងប្អូនផ្ទៀងផ្ទាត់ពីផ្លូវដែលព្រះសម្មាសម្ពុទ្ធលោកនាំយើងទៅហើយនឹងផ្លូវប្រសង់លោកទេសនាសប្ងៃមើលភាសាក្មេងៗនិយាយឥឡូវថាវល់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 ប៉ិនក្មេងវាវល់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 វានិយាយវាអត់ដឹងខ្យល់អីនេះមិនមែនវល់វល់អត់ដឹងខ្យល់អីវល់វល់កែវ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 ខ្វេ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 ចូលអញ្ចឹងបានក្តៅខ្ញុំណាស់ថៃមិនក្តៅបដាច់ថងយាមគេនោះក្តៅបើមិនក្តៅបានវាចម្លែកគេកំពុងតែច្រាស់ច្រាំបោកប្រជាប្រដ្ឋបានយើងទៅវាយឆ្នាំងបាយគេគេមិនក្តៅអញ្ចឹងមកខ្ញុំថាក្តៅមានអីចម្លែកសួរនោះអត់ហ៊ាននិយាយសួរនោះអត់ហ៊ាននិយាយខ្លាចគេចេះខ្លាចគេចោះរហូតឲ្យក្បាលមានក្រុមអញទុកអញណានិយាយ4 10លានអ្នកគ្មានអ្នកហ៊ាននិយាយទុកអញអញនិយាយម្ដងដល់ពេលនិយាយក្តៅក្រហាយខ្ញុំណាបងប្អូនមិនបញ្ហាទេរឿងខ្ញុំព្រោះជីវិតរបស់ខ្ញុំយកមកបដូរតែរឿងប៉ុណ្ណឹងសំខាន់បំផុតណាតើបងប្អូនដែលជាជនរងគ្រោះបានយល់អត់បានទៅជាប្រយោជន៍ដល់បងប្អូនអូខេខ្ញុំសប្បាយចិត្តណាស់បងប្អូនពីព្រោះពលធម៌ត្រូវធុញណាស់នឹងជីវិតចុងក្រោយបំផុតគង់តែងាប់ទេដូច្នេះយកជីវិតនឹងមកបំរើការយល់ឃើញឧត្តមគតិមនសិការរបស់ខ្លួនឲ្យអស់ត្រួតពិនិត្យកម្ពី110ក្បាលបងប្អូនមានប្រមាណថ្នាក់មើលដំបងដៃមើលកម្ពីអត់យកទាំងអស់ណាបងប្អូនយកក្បាលទៅច្រោះមកទើធំក្បាលយើងពិចារណាឃើញតែមិនត្រូវក្បត់ចោលមិនត្រូវក្បត់ចោលបើបងប្អូនចេញតាមផ្លូវហ្នឹងណាមើលកុំថាមើលកម្ពីរបស់ពុទ្ធមើលស្អីក៏ដោយបងប្អូនក៏បងប្អូនបានទៅជាប្រយោជន៍ដែរឲ្យតែបងប្អូនយកក្បាលទៅច្រោះគ្រប់ទាំងអស់មេរៀនមើលទាំងមើលរួចហើយធ្វើសេចក្តីសន្និដ្ឋាននេះត្រឹមត្រូវមានហេតុមានផលនេះមិនត្រឹមត្រូវទេធ្វើសេចក្តីសន្និដ្ឋានណាតាមមើលគ្រាន់តែវោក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 គេថាអូយមើលទៅកាពីហ្នឹង110ក្បាលសោតតែ2ដងមើលអស់តែ2ដងនរកបិទទ្វារហើយឃើញទេមកប្រទេសណាបងប្អូនឈាមជ័រយើងមកប្រទេសចំណាយលុយទៅក្នុងរឿងសាសនាធ្វើពហិធ្វើអីរួចហើយធ្វើបុណ្យបែបសាសនារាល់ថ្ងៃក្បាលមានអត់គិតលែងគិតទៅចោលក្បាលបងប្អូនណាទុកកើតមកពីសាសនាច្រើនណាបងប្អូនបំផ្លាញជនជាតិរបស់យើងយើងទ្រាំបានអត់ព្រះពុទ្ធអត់ដែលបង្រៀនមនុស្សឲ្យជឿទេហើយមិនមែនរស់នៅធ្ងន់ដល់អ្នកដទៃដូចពួកអាចោថងយាមសប្ងៃខ្ញុំអត់មានជេរព្រះសង្ឃណាព្រះសង្ឃគឺជាគណៈដែលព្រះសម្មាសម្ពុទ្ធលោកបង្កើតមកខ្ញុំគោរពព្រះសម្មាសម្ពុទ្ធខ្ញុំគោរពការងារទាំងអស់របស់ព្រះសម្មាសម្ពុទ្ធ ព្រះសង្ឃព្រះពុទ្ធលោកបង្កើតមកកូនសង្ឃទូចទូចនៅតាមភូមិលោកអត់ដែរបងប្អូនអត់ណាស់និយាយពីបាយបងប្អូនសឹងថាទឹកស៊ីអ៊ីវទឹកត្រីរត់តែផឹកកូនសង្ឃទូចទូចសង្ឃធំធំបងប្អូនសិតតែវិឡាគាត់សំណោះណាកូននេនទូចទូចនិយាយពីកុំថាខ្លាចពីណាខ្លាចតាំងពីខកទៀតខ្លាចណាស់បានលុយតែ4 10ម៉ឺនហ្នឹងអូយបើបានតែ4 10ម៉ឺនបងប្អូនចេញរាប់ចូលរាប់ចេញរាប់ចូលរាប់កូននេនទូចទូចអូយមើលទៅដូចអាសូនណាស់ប៉ុន្តែកថឹងថឹងធំធំទេសនាល្បីល្បីបងប្អូនសល់លុយដាក់ធនាគារមិនចេះតិចទេបួសសន្សំលុយអាចោលថងញៀមទុកខ្ញុំអ្នកថាបើងាប់ក្នុងផ្លូវហ្នឹងឲ្យវាងាប់ទៅចោះបងប្អូនទុកធ្វើអីញើសឈាមណារបស់ប្រជាប្រដ្ឋដែលជាអ្នកល្ងិតល្ងងហូរក្នុងផ្លូវហ្នឹងច្រើនណាស់ក្បាលមានអត់គិតប្រភ្លឺប្រជាប្រដ្ឋអស់ហើយងាកមកមើលកម្ពី110ក្បាលតើមានអីខ្លះក្នុងនឹងបងប្អូនចែកជា3វិន័យព្រះសូត្រនិងអភិធម្មវិន័យជាស្អីវិន័យជាច្បាប់តែក្នុងក្រុមមួយដាច់ខាតវាតែងមានច្បាប់អីបងប្អូនប្រទេសមួយក្រុមមួយក្រុមអីក៏ដោយកលសម្ព័ន្ធក៏វាមានច្បាប់របស់វាដែរគណៈបកក៏វាមានច្បាប់ដែរវាមានលក្ខន្តិកៈចេះចេះអានឹងវិន័យវិន័យគឺជាស្អីបញ្ញត្តិបញ្ញត្តិគ្មានតាក់ទងជាមួយនឹងជាតិមុខជាតិក្រោយទេដូចច្បាប់គណៈបកអញ្ចឹងបងប្អូនបញ្ញត្តិអ៊ំអត់ឆាន់បាយមកពេលបានណាប្រសងពេលបានណាអត់មានតាក់ទងជាតិមុខជាតិក្រោយទេតាក់ទងនឹងការគិតមើលសមឬមិនសមអូខុសវិន័យនឹងចុះនរកគ្មាននរកអីទេមាននរកអីគ្មានតាក់ទងជាតិមុខជាតិក្រោយអីទេជាតិមុខជាតិក្រោយតាក់ទងនឹងចេតនាបងប្អូនដល់រឿងវិន័យវាអត់មានទៅតាក់ទងថាអូខុសវិន័យនេះចុះនរកចុះមិននរកអីទេប្រសងឥឡូវឲ្យលោកឆាន់បាយមកពេលទៅមិនរួចទេបងប្អូនអ្នកវិបស្សនាអាចបានបងប្អូនបងប្អូនទៅវិបស្សនាដឹងឃើញតែមហូបលែងឃ្លានហ្មងបើឃើញសាច់សត្វផងងាប់ទៅអត់រួចពេលណាយើងអង្គុយវិបស្សនាបងប្អូនអាហារយើងច្រើនក្នុងពោះដល់ពេលយើងស្ទង់ដឹងក្នុងពោះស្ដាយខ្លួនស៊ីផុតតែពីមាត់ទៅមកទើនៅពោះឥឡូវដល់ពេលវិបស្សនាទៅហិតតែដឹងល្អិតទៀតឃើញដូចចំហាយចំហាយធ្វើឲ្យយើងងុយដេកទៀតស្អប់បាយក្នុងពោះនឹងត្មងឆ្ងាញ់តែមាត់ផុតតែពីណាទៅធ្លាក់មកពេញឲ្យពោះទាំងអស់ម្ដងជាពីរដងបីដងបងប្អូនឯងលែងឃ្លានហ្មងអាហារលែងឃ្លានហ្មងអ្នកវិបស្សនាឆាន់តិចណាស់តែប្រសងលោកឥឡូវគ្រាន់តែលោកដើរហ្នឹងបាយមួយពេលអស់ហើយគ្រាន់តែកម្លាំងដើរហ្នឹងកាឡូរីហ្នឹងអស់ហើយអញ្ចឹងមកឆាន់មួយពេលមិនតំណងទេទៅអត់រួចទេខ្ញុំមិនទោមនស្សទេនឹងប្រសងលោកឆាន់បាយខ្ញុំមិនតំណោះព្រោះវាអត់មានតាក់ទងជាមួយនឹងអារឿងបាបបុណ្យនរកប្រែទេបងប្អូនតាក់ទងនឹងរឿងសមឬមិនសមមានសិលធម៌ក្នុងរឿងនឹងអត់បើពុទ្ធលោកដឹងវិបស្សនាបាយតែមួយពេលល្មមហើយប្រសងជាពិសេសប្រសងមួយនោះតវ៉ាមួយខ្ញុំនោះនិយាយពីមាត់កឆាញឆាញអាខាងលើចង់កន្លះគីឡូអាខាងក្រោមចង់កន្លះគីឡូថ្ពាល់មកជាហៀងមកជាហៀងចង់1គីឡូមកខាងអូបាយមួយពេលបាយពីរពេលណាបាយ3ពេល4ពេលក៏មិនមែនសាច់ប៉ុណ្ណឹងបាយប៊ីយ៉ាថែមប៊ីយ៉ាផងបានអាចសាច់ប៉ុណ្ណឹងសាច់ជាងខ្ញុំទៀតខ្ញុំ4 5ពេលសាច់មិនបានប៉ុនលោកផងបបេមាត់ខាងលើចង់កន្លះគីឡូនេះអានន្តរិយកម្មញោមថាខ្ញុំអាខាងលើកញ្ឆាញឆាញអាខាងក្រោមកញ្ឆាញឆាញថ្ពាល់ឡើងហៀបាយមិន3ពេលនេះបើបាយត្រឹម3 4ពេលមិនអាចសាច់ប៉ុណ្ណឹងមានប៊ីយ៉ាលាយផងមិនស្រួលស្រាពៅកម្លាំងស្អីស្អីណានោះទៀតផងมันសាច់អីសាច់យ៉ាងហ្នឹងបងប្អូនតំណងណាបើតឡាការគេឆែកវាអត់តំណងរួចទេបាយមួយពេលពីរពេលសាច់យ៉ាងហ្នឹងគុណដូចទៅមិនរួចទេអីដល់ពេលយើងវាយប៉ះឆ្នាំងបាយគេបងប្អូនក្តៅបងប្អូនអញ្ចឹងបានខ្ញុំថាអញកើតហើយអញគឺជាសត្រូវរបស់សភាវៈអាក្រក់អញកើតហើយកាន់ទងជ័យដើមមកគេបងប្អូនប្រទេសមួយត្រូវបានទៅអ្នកដែលស្អប់អំពើអាក្រក់ជាអ្នកកាន់បងប្អូនដល់ពេលឥឡូវថាអំណែងតួនាទីបានទៅអាពួកអ្នកសោកពួកអាខូចឲ្យមកត្រួតត្រាយើងល្អរស់កើតអត់ត្រឡប់មកកម្ពីរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំថាកម្ពីរបស់ព្រះសម្មាសម្ពុទ្ធទៅចោះតែការពិតព្រះសម្មាសម្ពុទ្ធអត់បានតែងទេកម្ពីនឹងចែកជា3កម្ពីនឹងចាត់ទុកជាមេរៀនសិក្សាឲ្យយល់ពីធម្មជាតិធម្មជាតិហ្នឹងហើយហៅថាធម៌នោះកម្ពីនឹងមាន3ថ្នាក់មួយវិន័យធម្មតាបងប្អូនធម្មតាទេក្នុងគណៈបកក៏យើងសរសេរលក្ខន្តិកៈមានវិន័យក្នុងប្រទេសក៏មានវិន័យណែកលសម្ព័ន្ធវាអត់ទាន់សរសេរផងណាក៏វាមានវិន័យដែរណាក្នុងកលសម្ព័ន្ធណាដឹកនាំវាត្រូវតែមានវិន័យអញ្ចឹងបងប្អូនត្រូវយល់ថាព្រះវិន័យហ្នឹងគឺជាវិន័យទេវាអត់មានតាក់ទងជាមួយនឹងធម៌អីទេធម៌គឺជាច្បាប់ធម្មជាតិនេះគឺជាសភាវៈត្រត្រង់លោកដំណើរអញ្ចឹងហើយបានជាមានលោកនេះឡើងដល់ពេលព្រះវិន័យអត់តាក់ទងអីជាមួយនឹងធម៌ទេបងប្អូនតាក់ទងជាមួយនឹងក្រុមមួយត្រូវតែមានវិន័យអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាអាចកែបានវិន័យកែបានអញ្ចឹងបានខ្ញុំឃើញព្រះសង្ឃលោកពាក់ស្បែកជើងហើយខ្ញុំថាពាក់ទៅក្តៅណាស់វាគ្មានបាបស្អីទេពាក់ទៅពាក់ទៅបងប្អូនពាក់ទៅគ្មានបាបអីទេណែបងប្អូនណាបើអត់ឲ្យពាក់ស្បែកជើងនៅស្រុកខ្មែរក្តៅទ្រាំបានណាទៅអឺរ៉ុបតកកធ្លាក់ណាតកកធ្លាក់ធ្វើម៉េចណាហ៎ដើរលើតកកឲ្យលួយជើងណាបងប្អូន អញ្ចឹងបានមានពេលខ្លះលោកអត់ទៅយល់លោកអត់ព្រមឆាន់ល្ងាចណាព្រមឆាន់ហើយឈឺឈឺខ្ញុំទៅតាមផ្លូវអត់មានបាយឲ្យលោកឆាន់បើកាត់ព្រៃទៅទៅលងវែងតាមផ្លូវគ្មានរេស្តូរ៉ង់សោះហួសម៉ោងបាយទៅដល់ខ្យល់ចាប់ដល់ចាប់លោកអត់ឆាន់ខ្ញុំថាឥឡូវនរកខ្ញុំឆាន់ខ្ញុំគ្មានដឹងរកពេទ្យតាទេកុំវេទនាដល់គេពេកមកជាមួយគេនេះឆាន់ឆាន់ខ្ញុំថានរកខ្ញុំទៅនរកខ្ញុំចោះគុណឆាន់តើបានឆាន់ថ្ងៃផងបើតាមផ្លូវអត់មានកន្លែងឆាន់ហ៎ផងតែទឹកដូងទឹកអីហើយដល់ពេលខ្យល់កើពីណានេះមុខឡើងស្វាយអស់ហើយនេះខ្ញុំទៅនរកខ្ញុំខ្ញុំអញ្ចឹងវិន័យបងប្អូនវាតាក់ទងជាមួយនឹងរបៀបនៃការគ្រប់គ្រងក្រុមមួយត្រូវតែមានវិន័យព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាបើវិន័យណាដែលមើលទៅវាមិនសមនឹងសម័យកាលក៏អាចកែទៅចឹងព្រះពុទ្ធលោកប្រាប់ដែរព្រោះវិន័យវាអត់មានតាក់ទងជាមួយនឹងបុណ្យបាបស្អីទេបុណ្យបាបតាក់ទងតែជាមួយចេតនាដល់ពេលព្រះសោតបងប្អូនស្អីគេព្រះសោតព្រះសោតគឺជាមេរៀនជីវិតបងប្អូនមេរៀនតាក់ទងជាមួយនឹងទស្សនៈក្នុងការរៀបចំសង្គមមនុស្សរៀបចំសង្គមគ្រួសារបងប្អូនមើលកាលាមសូត្រកុំជឿព្រោះកម្ពីណាកុំជឿព្រោះកម្ពីណាកូនកុំជឿព្រោះតែគេជាគ្រូបងប្អូនមេរៀនបែបហ្នឹងយកទៅប្រើណាប្រើផ្ទះប្រើក្នុងផ្ទះយើងហ្នឹងប្រើក្នុងជីវិតហ្នឹងគេហៅមេរៀនជីវិតមេរៀនទស្សនវិជ្ជាណាសពរិសធម៌ធម៌របស់សពរោះកូនស្គាល់សពរោះហ៎ពេលកូនជួបសពរោះកូនស្គាល់សពរោះហ៎សពរោះស្គាល់កាលសពរោះស្គាល់ស្អីសពរោះស្គាល់អីពេលកូនជួបសពរោះកូនស្គាល់អត់ខ្សែគប់ជាមួយសពរោះមានស្អីមានស្អីសុទ្ធសឹងតែជាមេរៀនជីវិតទាំងអស់បងប្អូនជាមេរៀនសម្រាប់យកមករៀបចំក្នុងសង្គមគ្រួសារអានឹងព្រះសោតបងប្អូនព្រះសោតហេតុអីមកពុទ្ធលោកមានមេរៀនហ្នឹងពីព្រោះព្រះអង្គដឹងថាអ្នកដែលនឿយណាយរួចហើយទៅវិបស្សនាដើម្បីការរួចរំដោះមានចំនួនតិចណាស់នៅមានមនុស្សច្រើនណាស់ដែលដើរចេញមិនផុតអំពីជីវិតគូស្រករដូច្នេះលោកមានមេរៀនខ្លះអប់រំកន្លែងហ្នឹងអប់រំណាអប់រំឬបង្រៀនឲ្យមនុស្សចេះរស់នៅក្នុងសង្គមកុំជឿព្រោះកម្ពីមង្គលលសោតណាការបូជាបុគ្គលដែលគួរបូជាកូនជាមង្គលដ៏ឧត្តមឃើញទេគេទៅស្រោចទឹកស្រោចអីប្រពន្ធលោកប្រាប់ថាអត់ទេកូនការចេះស្រឡាញ់ប្តីប្រពន្ធនៅក្នុងផ្ទះក្នុងអីចឹងជាមង្គលដ៏ឧត្តមការរស់នៅក្នុងប្រទេសមួយដ៏សមគួរជាមង្គលដ៏ឧត្តមបងប្អូនចាំណាមើលប្រទេសមួយដ៏សមគួរវាត្រូវមានច្បាប់មាននាយករដ្ឋមន្ត្រីត្រឹមត្រូវមានប៉ូលីសទាហានអីធ្វើការតាមមុខសញ្ញារបស់វារៀងរៀងខ្លួនប្រទេសមួយដ៏សមគួរដល់ពេលឥឡូវហ្នឹងទី1ទេសនាទៅរកតែវត្តណាប្រទេសដែលសមគួរត្រូវមានពុទ្ធសាសនាគេយេស៊ូនឹងមកចុះទេធ្វើមិនគៀងគៀងទៅរកតែកន្លែងហ្នឹងទៅរកតែកន្លែងសាសនាការបិទព្រះសូត្រគឺជាទស្សនៈនៃការរៀបចំមនុស្សដែលរស់នៅក្នុងសង្គមគ្រួសារហ្នឹងឲ្យបានសេចក្តីសុខឪពុកម្ដាយត្រូវមានសង្ឃធម៌យ៉ាងម៉េចខ្លះចំពោះកូនសត្វតែមេរៀនរស់នៅក្នុងផ្ទះបងប្អូនពីព្រោះជីវិតណា99%នៅផ្ទះមិនជីវិតនោះនៅវត្តទេជីវិតរបស់មនុស្ស99%នៅផ្ទះនៅកន្លែងចក្រានបាយនៅកន្លែងក្រែដេកនៅកន្លែងតុកស៊ីបាយនៅកន្លែងលក់ដូរនៅផ្សារដូច្នេះពពុទ្ធលោកមានមេរៀនរៀបចំឲ្យមនុស្សចេះរស់នៅស្រឡាញ់គ្នាក្នុងសង្គមទាំងអស់សប្ងៃលោកទេសនាអត់មានបានប៉ុណ្ណឹងទេយាយឯងនៅផ្ទះយាយឯងឡើយមើលចៅអត់មកវត្តយកលុយឲ្យអាត្មាទេដល់ពេលធ្លាក់នរកយាយឯងសួរតាចៅយាយឯងហ្នឹងចុះនរកជាមួយអត់អូទុកចៅចោលទុកចៅចោលបងប្អូនតែនិយាយពីប៉ុនណាបងប្អូនឈប់និយាយពីរឿងខ្លួនឯងតែនិយាយពីប៉ុនឈប់និយាយពីរឿងខ្លួនឯងបើនិយាយពីរឿងរ៉ូស៊ីនឹងរឿងឯកជនណាយើងប្រាប់ថាបងបងឯងរ៉ូស៊ីអញ្ចឹងអត់កើតទេឲ្យគេបដាក់ត្រូវមើលមុខមនុស្សផងបើបងឯងសង្ស័យត្រូវធ្វើកិច្ចសន្យាណាបងឯងធ្វើអញ្ចឹងខាតអើមែនហ្នឹងធ្វើអញ្ចឹងខាតណាបងបងឯងរៀនអញ្ចឹងរៀនមិនចេះរៀនមិនចេះបងរៀនហើយបងឯងអត់កត់ត្រាកត់អីចំណាំបងឯងអត់មានបើកមើលឡើងវិញបងឯងរៀនមិនចេះអើសប្រយោជន៍តខ្លួនហ្នឹងណាដល់ពេលយើងទៅចែកអំពីរឿងជួយមនុស្សណារឿងប៉ុនណាតែចេតនាជួយមនុស្សប៉ុនណាយើងទៅចែកពីរឿងចំណាត្រូវបញ្យលគេមិនមិនមិនស្រាប់គេឲ្យយោបល់មកបងបងឯងនិយាយចឹងគេស្អប់ហ៎ទៅរួយម៉ែវាអញស្មានអាស្អីអីក៏ព្រោះគិតរឿងគេរឿងអញទុកម្ដុំទៅស្អប់ស្អប់ទៅទៅគិតគេនោះទៅវិញណាវាអញ្ចឹងបងប្អូនយល់កន្លែងហ្នឹងអត់បងធ្វើពហិយទៅបានបានប៉ុនលបល់យកនិយាយពីរឿងគេមិនមកធ្វើប៉ុនស្អីណាបានពហិយមកអញលបល់យកអីកុំនិយាយរឿងអញអត់ទេឥឡូវអញមានលុយចង់ធ្វើអីចង់បញ្យល់មនុស្សបងបងឯងធ្វើនិយាយចឹងចឹងគេស្អប់គេរ៉ាលបល់យកថាអញចោលហើយរឿងអញបងប្អូនតែនិយាយរឿងប៉ុនគឺរឿងគេណាបងប្អូនប៉ុនគឺចេតនាដើម្បីគេបានមានអានិសង្សយល់អត់កន្លែងហ្នឹងដល់ពេលគេថាណូណូណូធ្វើពហិយទៅបានបានប៉ុនបានបានប៉ុនមកមីងឯងរូបសម្ផស្សស្អាតទៅទៅនរកទៅហ្នឹងទៅព្រោះតាប៉ុនគឺចេតនាដើម្បីគេលែងខ្លួនឯងចោលដល់ពេលយើងនិយាយពីបញ្យលគេណាបងយើងទៅបញ្យលគេចេះចេះហើយចាំមើលតែហើយទៅបញ្យលនិយាយហ្នឹងគេស្អប់ឯងឥឡូវប្រាប់យើងប្រយោជន៍តខ្លួនហ្នឹងឃើញទេដល់យើងអ្នកចិត្តធွာថាមីងកុំនិយាយពីរឿងស្អប់ខ្ញុំ បើមីងប្រាប់ខ្ញុំថាណែកុំបញ្យល់គេចឹងប្រយ័ត្នគេឡប់ណាណែធម៌មិនចឹងទេអូហ្នឹងគិតតែព្រោះគេអូឡប់គេមែនមិនត្រូវនិយាយកន្លែងហ្នឹងឯងបើនិយាយពីរឿងគេស្អប់ខ្ញុំនិយាយចឹងយ៉ាក់គេបោះឆ្នោតឲ្យអញរឿងជួយគេរបស់យកកុំនិយាយពីរឿងអញនិយាយតែពីរឿងគេបងប្អូនប៉ុន្តែបើយើងកំពុងតែធ្វើការងាររឿងយើងអាហ្នឹងគេនិយាយឲ្យរបស់យើងត្រូវហើយធ្វើអីហ្នឹងខ្ញុំកំពុងរៀនបងអើយរៀនអង់គ្លេសហើយរៀនចឹងចេះទេរៀនចឹងចេះទេហើយណាពេលដែលគ្រូនិយាយឲ្យត្រូវកត់ចំណាំថ្ងៃក្រោយត្រូវបើកផងហើយចូលចិត្តនិយាយភាសាអង់គ្លេសជួបបរទេសមកអឺត្រូវប្រយោជន៍ខ្លួនយើងណាណែហើយខំប្រឹងរៀនអញ្ចឹងពេករៀនអញ្ចឹងណាមិនមែនទៅជារៀនទេណាហើយរៀនអត់ព្រមដេកព្រមពួនអញ្ចឹងលាយខួរក្បាលទៅសរសៃប្រសាទអូត្រូវអាហ្នឹងពួកយើងកំពុងតែគិតរឿងខ្លួនយើងដូច្នេះគេឲ្យយោបល់រឿងយើងត្រូវដល់ពេលយើងគិតពីរឿងបញ្យលគេហ្នឹងប៉ុនណាចាប់ដើមណាចេញទៅធ្វើការប៉ះយើងទៅបញ្យលគេអីអីហើយបញ្យលអញ្ចឹងគេស្អប់បលយោរឿងធ្វើប៉ុនណាគិតរឿងគេស្អប់អីនេះហើយទៅធ្វើកឋិនណាបានឡើងឋានសួគ៌មិនអញ្ចឹងវិញប៉ុនណាប៉ុនគឺចេតនាដើម្បីអ្នកដតីបងប្អូនប៉ុនមេរៀនព្រះសូត្រនេះគឺជាមេរៀនបង្រៀនមនុស្សឲ្យរស់នៅក្នុងសង្គមណាជាមួយគ្នាពីព្រោះពុទ្ធលោកស្មាទោសលោកហើយលោកមិនមែនល្ងងមោកដូចធម្មជុងឥឡូវហ្នឹងទេធម្មសថឹកឥឡូវហ្នឹងទេបងប្អូនលោកយល់ណាស់លោកដឹងថាមនុស្សទៅវិបស្សនាដើម្បីការរួចចម្ដងតិចណាស់នោះច្រើនណាស់ដែលរស់នៅក្នុងជីវិតសាមញ្ញដូច្នេះលោកអត់ល្ងងទេបងប្អូនលោកមានមេរៀនសម្រាប់មនុស្សរស់នៅក្នុងគ្រួសារហ្នឹងប្រសងឯណាលោកទេសនាឲ្យទៅជាមេរៀនជីវិតប្រសូតថ្ងៃនេះពីរលំដាប់ណាព្រះវិន័យព្រះសូត្រព្រះអភិធម្មវិន័យគឺជាច្បាប់ក្នុងក្រុមមួយវាច្បាប់តែច្បាប់វាមានកែកុនអីបានទៅតាមសម័យកាលគ្មានពាក់ព័ន្ធជាមួយនឹងបុណ្យបាបអីទេបុណ្យបាបតាក់ទងជាមួយចេតនាទេដល់ពេលព្រះសូត្រគឺតាក់ទងជាមួយនឹងទស្សនៈក្នុងការអប់រំជីវិតកន្លែងហ្នឹងយេស៊ូក៏មានមូស្លីមក៏មានតែហ្នឹងពេលណាបងប្អូនឆ្លោះគ្នាគឺឆ្លោះតែហ្នឹងឆ្លោះតែហ្នឹងប្រពុតលោកអប់រំចេះឯនោះគេអប់រំចុះបងប្អូនណាតែចាប់ចំកន្លែងហ្នឹងគឺបងប្អូនបថោកបទៀបមេរៀនរបស់ប្រពុតហើយប្រពុតតែបានងារជាអ្នកត្រាស់ដឹងដោយសារអភិធម្មបងប្អូនអញ្ចឹងពេលដែលមូស្លីមគេថានេះគេអប់រំចេះចេះចេះណែខាងមូស្លីមគេអប់រំឲ្យចេះចុះតាំងពីទៅស្ដាប់ធម៌គេឲ្យងូតទឹកឲ្យស្អាតថាខ្ញុំអត់ថាខាងមូស្លីមគេអប់រំអាក្រក់ទេគ្មានអប់រំអាក្រក់ទេហើយប្រពុតក៏ខ្ញុំមិនចាត់ទុកថាលោកអប់រំល្អជាងគេដែរប៉ុន្តែព្រះសម្មាសម្ពុទ្ធបានងារជាព្រះសម្មាសម្ពុទ្ធគឺការត្រាស់ដឹងពីក្បាលរហូតដល់ចុងជើងនេះសម្រាប់មនុស្សតាមពិតត្រាស់ដឹងញាយធម៌ទាំងពួងទាំងឡាយប៉ុន្តែសម្រាប់មនុស្សមនុស្សនឹងវាឆ្ងល់ហើយវាភ័យខ្លាចងាប់វាធ្វើបន់ខ្លាចងាប់ទៅវាចុះនរកអញ្ចឹងពុទ្ធលោកអត់ទាន់និយាយថាងាប់ទៅចុះនរកអីទេលោកបង្រៀនវះពីក្បាលរហូតដល់ចុងជើងរកមើលអញកូនរកមើលអញអញស្អីគេដល់ពេលរកទៅលោកថាអត់មានអញអត់មានអញនឹងហើយអនត្តាកូនអនត្តាយាយយាយសពថ្ងៃធ្វើបន់អត្តាធ្វើបន់ទៅមុខទៀតអត្តាហេមិនមែនព្រលឹងទេពុទ្ធលោកថាព្រលឹងបានអត្តាអាត្មាថាចិត្តតាចិត្តនឹងបានចិត្តទៅកើតទៀតស្អីទៅកើតទៀតកាក្នុងអារម្មណ៍ថាមានស្អីទៅកើតទៀតទៅឯអត្តាទោះបីមិនហៅព្រលឹងក៏ដោយស្រុកគេគេមិនហៅព្រលឹងហ្មងគេហៅសូលអង់គ្លេសគេហៅសូលប៉ុន្តែសូលហ្នឹងគឺព្រលឹងគាត់ថាគេហៅចិត្តប៉ុន្តែក្នុងអារម្មណ៍របស់គាត់គឺទៅកើតទៀតគាត់ហ្នឹងណាអាហ្នឹងហើយអត្តាពុទ្ធលោកបដិសេធអាហ្នឹងប៉ុន្តែដើម្បីបដិសេធបានណាលោកបង្រៀនយើងឲ្យយើងអង្គុយវិបស្សនាដើម្បីវែកមើលខ្លួនយើងដល់វែកមើលខ្លួនយើងបងប្អូនមានទេអត់សិតតែរបស់គុំគ្នាជីវិតដូចជាចំហឈើ3ចឹងបងប្អូនដាក់ឈរតែមួយអត់ឈរពីរអត់ឈរ3គុំក្បាលគ្នាចឹងចំហកើតឡើងចំហហ្នឹងកើតមកពីអារបស់អត់ចំហអត់ចំហអត់ចំហ3អត់ជីវិតអត់ជីវិតអត់ជីវិតគុំគ្នាជីវិតអញ្ចឹងបានប្រពុតលោកហៅបែកធ្លាយបែកធ្លាយរួចហើយផ្គុំគ្នាសាជាថ្មីក៏កើតជាជីវិតថ្មីដែលមិនមែនអាចាស់ទេយល់ថាងាប់ហើយកើតទៀតមិនត្រូវងាប់ហើយសូនឆឹងគ្មានអីទៅទៀតក៏មិនត្រូវធម៌ត្រាស់ដឹងកន្លែងហ្នឹងណាបងប្អូនណាដែលខ្ញុំអស់ជ្រះស្រឡះអំពីរឿងនរកប្រេតជីវិតទាំងអស់កុំថាជីវិតជាសត្វអីនរកប្រេតអីក៏ដោយសុទ្ធតែគុំទាំងអស់អាចាស់បែកផឹងជាហេតុគុំអាថ្មីគុំណាលុះត្រាតែមានដីទឹកភ្លើងខ្យល់គ្រប់គ្រាន់គុំកន្លែងណាបានរស់កន្លែងហ្នឹងបានឋានប្រច័នឋានអីអត់មានជីវិតផងអញ្ចឹងបើគុំជានរកក៏នរករស់បានដែរពីព្រោះវាគុំគុំក្នុងផ្ទះខ្លាញ់រស់ក្នុងផ្ទះខ្លាញ់គុំក្នុងតកករស់ក្នុងតកសបាយក្នុងតកមានញីមានឈ្មោះរបស់វាមានទុកមានសុខរបស់វាទៅភ័យស្អីហើយវាមិនមែនយើងផងកន្លែងហ្នឹងគេក្តៅណាស់ដាច់លៀបកន្លែងហ្នឹងបងប្អូនដាច់លៀបកន្លែងហ្នឹងព្រោះសពថ្ងៃបានលៀបព្រោះរឿងហ្នឹងព្រោះរឿងបំភ័យគេហ្នឹងបើពុទ្ធទៅលោកសំដែងកន្លែងហ្នឹងបងប្អូននិយាយពីសាសនាផ្សេងផ្សេងខឹងពុទ្ធទៅគប់ពុទ្ធទៅជំនាន់ហ្នឹងណាចំណែកពុទ្ធវិញបងប្អូនឆាន់អត់អស់ទេពុទ្ធឆាន់អត់អស់ទេព្រោះរឿងប្រាប់គេរឿងពិតដូចខ្ញុំសពថ្ងៃបងប្អូនសៀតអស់ទេសៀតអស់ទេគេសពថ្ងៃហ្នឹងថាខ្ញុំហ្នឹងតដើមលៀបគេបងប្អូន មនុស្សធ្វើល្អមានអានិសង្សយើងធ្វើល្អមានអានិសង្សអាពួកនោះបានដោយសារបោកបងប្អូនយល់អត់កន្លែងហ្នឹងខ្ញុំតែបងប្អូនយល់រួចហើយជួយខ្លួនឯងបានឲ្យពួកអាអស់ហ្នឹងកុំបោកបងប្អូនបានថាខ្ញុំសោចណាស់បងប្អូនខ្ញុំសោចដូចកតេះឡង់ផ្ងាពោះអូយអញទៅក្នុងក្តារមឈូសក៏សោចដែរបងប្អូនយូរឆ្នាំហើយយូរសតវត្សហើយគ្មានអាណាជួយខ្មែរបានទេបោកលូបោកយូរយូរលែងទៅបោកសះគេបោកតែគ្នាឯងអាក្រលហាមលហាមបងប្អូនទ្រាំអត់បានទេបងប្អូនយកមេរៀនរបស់ខ្ញុំយកទៅផ្ទៀងផ្ទាត់ម្ដងមួយម្ដងមួយមកមេរៀននេះបងប្អូនចាប់កន្លែងនេះមកមេរៀននោះបងប្អូនចាប់កន្លែងនោះចាប់យូរយូរអានេះផ្គុំបានភ្នែកអានោះផ្គុំបានក្បាលអានេះផ្គុំបានដៃផ្គុំបានជើងយូរយូរយល់ទាំងអស់អំពីធម៌អញ្ចឹងពេលណាគេនិយាយពីការអប់រំបងប្អូនមិនបាច់ទៅចែកមួយគេទេព្រោះពុទ្ធមានកលៈអប់រំដែរណាកលៈប្រសូតនេះគឺកលៈអប់រំពេលណាគេចាប់កន្លែងហ្នឹងថាពុទ្ធអប់រំមិនអទេចេះចឹងថាអាចមិនល្អមែនពីព្រោះជួនកាលវាអាចគេកន្លែងចេះចុះតែអភិធម្មមេរៀនពុះក្បាលពីលើដល់ក្រោមអានឹងបងប្អូនចង់មកពីសាសនាអីក៏មកដែរមកកូនកូនមូស្លីមហ៎មកកូនយេស៊ូមកកូនមកណាមករៀនអីកូនរៀនគីមីកូនគីមីគីមីវិទ្យាពីលើក្បាលចុះក្រោមពុះក្បាលមើលឲ្យដឹងថាអាកូនខ្លាចងាប់នោះវាជាស្អីពពុទ្ធត្រាស់ដឹងណាបងប្អូនត្រាស់ដឹងកន្លែងហ្នឹងដល់ពេលត្រាស់ដឹងបងប្អូនឲ្យតែមើលកម្ពីសាសនាគេផ្សេងងាប់ហើយដឹងថាមនុស្សទៅសែហ្មងពីព្រោះអីពីព្រោះនិយាយពីខ្លួនអត់ត្រូវគេថាព្រះបង្កើតមនុស្សដល់ពេលនិយាយពីមនុស្សអត់ត្រូវបងប្អូនកបោកលុយយើងរើសបានយើងកាន់គេមកថាហេកបោកលុយអញបោកលុយអញមើលឲ្យប្រាប់អញតិចមើលក្នុងបោកលុយមានអីខ្លះសួរអីក៏មិនដឹងសួរអីក៏មិនដឹងព្រះគេបង្កើតទាំងអស់មនុស្សនេះយើងសួរស្អីពីខ្លួនហ្នឹងរៀនតាមព្រះសម្មាសម្ពុទ្ធទៅយើងមិនដឹងតែខ្លួននឹងឯងខ្លះប្រតិកម្មផ្លូវចិត្តមិនមិនយើងដឹងអស់ដល់ពេលសួរព្រះបង្កើតមនុស្សសួរពីព្រះអត់ដឹងអីទាំងអស់ដឹងតែងាប់ហើយកើតទៀតអញថាអូអត់មានព្រះទេអានេះមនុស្សតសេត្មងហើយតសេខ្លះមនុស្សប្រុសតសេកាពីខ្លះមនុស្សស្រីជួយសរសេរដូចខាងគង់ស៊ីអ៊ីមបែបស្រីជួយសរសេរអញ្ចឹងណាដល់ពេលខាងមូស្លីមប្រុសសរសេរហើយរៀងល្ងងបន្តិចហើយរៀងកើតតណ្ហាបន្តិចពីព្រោះមនុស្សប្រុសអាចមានប្រពន្ធ4បានគេដាក់អញ្ចឹងណាព្រោះប្រុសអ្នកសរសេររៀងល្មមបន្តិចមនុស្សប្រុសអញក្តៅដល់ប្រពន្ធអញយកបើកមុខឲ្យគេឃើញអញ្ចឹងសរសេរដាក់ថាបិទមុខស្រីស្រីទៅណាអត់ឲ្យបើកមុខទេបិទមុខបងប្អូនមើលយូរយូរដឹងថាមនុស្សប្រុសសរសេរហ្មងនេះហើយរៀងល្មមតណ្ហាបន្តិចហើយរៀងងងងមើលទៅអត់មានព្រះទេបងប្អូនទស្សនវិទូមួយណាលើលោកឆ្លោះគ្នាតែរឿងព្រះហ្នឹងទស្សនវិទូតែរៀនយល់លោកស្រែកអូយអត់មានព្រះផងងាប់ហើយឡប់អញមកយកហើយគ្មានព្រះទេឆ្លោះគ្នាតែគ្មានព្រះហ្នឹងហើយឥឡូវហ្នឹងគ្រាន់បើបន្តិចបងប្អូនសម័យថ្មីហ្នឹងកាលពីសូក្រាតកាលពីហ្គាលីឡេងាប់ទាំងរឿងអត់ព្រះហ្នឹងអ្នកប្រាជ្ញវិទ្យាសាស្ត្រអ្នកប្រាជ្ញទស្សនៈតែចេញមកលោកសិក្សាយូរយូរលូទៅរឿងអត់ព្រះលូទៅរឿងអត់ព្រះដល់ពេលព្រះសម្មាសម្ពុទ្ធវិញលោកមិនហៅខ្លួនឯងថាព្រះផងព្រះអង្គជាស្អីព្រះពុទ្ធលោកថាគេគេកូនក្មេងហៅតថាគតថាពុទ្ធយើងថែមព្រះអីមកព្រះពុទ្ធកូនក្មេងហៅតថាគតថាពុទ្ធបើអ្នកចង់ហៅពុទ្ធក៏ពុទ្ធបន្តិចទៅតាមគេអញ្ចឹងទៅប៉ុន្តែតថាគតអត់មានលោតរួចពីច្បាប់ធម្មជាតិទេណាតថាគតបែកធ្លាយដូចតែគេដែរណាអត់មាននៅពាន់ឆ្នាំអីណាណីអត់ទេអត់ទេបងប្អូនពិចារណាមើលគេថាព្រះពុទ្ធយើងណាមនុស្សធម្មតាគេបានព្រះខ្ញុំលើកឧទាហរណ៍គេថាព្រះបង្កើតម៉ូតូប៉ុន្តែសួរម៉ូតូអត់ដឹងអីទាំងអស់ព្រះពុទ្ធលោកប្រាប់ថាតថាគតមិនមែនអ្នកធ្វើម៉ូតូទេប៉ុន្តែបង្រៀនខ្ទេចដោះម៉ូតូផ្គុំម៉ូតូដាក់ម៉ូតូអីម៉ូតូឡើងខ្ទេចទាំងអស់សួរពីណាមានប្រយោជន៍ជាងបងប្អូនមួយនឹងអួតអញបង្កើតម៉ូតូមួយទេអញបង្កើតម៉ូតូប៉ុន្តែសួរពីម៉ូតូមិនចេះអីទាំងអស់ព្រះពុទ្ធថាតថាគតអត់ទេណាអត់អ្នកកើតម៉ូតូទេប៉ុន្តែថាគតដឹងម៉ូតូនឹងស្អីខ្លះរៀនតាមព្រះពុទ្ធទៅបងប្អូនចេះទាំងអស់ហើយរស់នៅស្រាលណាស់បងប្អូនស្រាលណាស់ស៊ីបាយតិចធ្វើការងារច្រើនព្រះពុទ្ធឲ្យតែយល់មិនចាំបាច់បំភ័យមនុស្សថាមាននរកមានប្រេតគេថានិយាយដូចខំវាសនាឲ្យមនុស្សលែងធ្វើល្អចុះឲ្យមើលអញហើយមើលអញសស្លីពីសងៃប្រពន្ធកូនអត់មានអីឃើញទេមនុស្សយល់ធម៌អញ្ចឹងណាស្រាលគេណាស់បងប្អូនបើរស់នៅតាមផ្លូវយើងទាំងអស់សង្គមរីកចម្រើនប៉ុណ្ណាមនុស្សចេះជួយគ្នាដោយឥតចង់បានអីត្រឡប់មកវិញបងប្អូនធម៌ល្អនឹងកើតមានក្នុងទឹកដីសវណ្ណភូមិរបស់យើងសាជាថ្មីដោយកណ្ដាប់ដៃរបស់ពួកយើងទាំងនេះខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាចុងក្រោយរបស់ខ្ញុំតែប៉ុណ្្នេះសូមអរគុណ